កែវយានអវកាសមួយនេះវាអាចមើលឃើញអ្វីៗគ្រប់យ៉ាងនៅលើអាកាសដែលយើងមិនអាចមើលនឹងភ្នែកទទេឃើញដូចជា Stellar Nebula តាមភាពជាក់ស្ដែងកែវយានអវកាសនេះវាអាចសង្កេតមើលរចនាសម្ព័ន្ធខាងក្នុងរបស់ Stellar Nebula បានយ៉ាងច្បាស់លាស់តែម្ដងវាពិតជាស្រដៀងទៅនឹង Thermal Vision Goggle ខ្លាំងមែនទែនបាទនិយាយឲ្យងាយយល់ទៅឧបករណ៍ទាំងអស់នេះវាមើលឃើញអ្វីដែលយើងមើលនឹងភ្នែកទទេមិនឃើញ OK ឥឡូវយើងចូលមកតួឯកយើងវិញកែវយានអវកាសនេះវាត្រូវបានគេបំពាក់ជាមួយនឹង Primary Mirror ចំនួន18ផ្នែកចកោនដែលមានទំហំផ្ទៃសរុបចំនួន25.4ម៉ែត្រឯណោះវាពិតជាធំខ្លាំងមែនទែនវាធំជាងកញ្ចក់របស់ Cubot ទៅទៀតកញ្ចក់របស់វានីមួយៗត្រូវបានផលិតឡើងពី Beryllium។ Beryllium គឺជាលោហៈដែលមានសភាពធន់និងស្រាលហើយព្រមទាំងត្រជាក់ទៀតផងបន្ទាប់មកកញ្ចក់ទាំងអស់នេះវានឹងត្រូវបានស្រោបជាមួយនឹងស្រទាប់មាសដែលមានសភាពស្ដើងគឺដើម្បីបង្កើនការឆ្លុះបញ្ចាំង infrared។ នៅពេលដែលវាដំណើរការកញ្ចក់ចម្បងរបស់វានឹងប្រមូលផ្ដុំឆ្លុះបញ្ចាំងពន្លឺទៅកញ្ចក់បន្ទាប់បន្សំហើយឬបន្ទាប់វានឹងដំណើរការដឹកនាំចូលទៅក្នុងឧបករណ៍វិទ្យាសាស្ត្រ telescope ហើយការងារដែលឧបករណ៍ទាំងអស់នេះត្រូវធ្វើបន្ទាប់នោះវានឹងដំណើរការពន្លឺរួចបញ្ជូនរូបភាពដែលមានគុណភាពទៅឲ្យក្រុមការងារនៅភពផែនដីគម្រោងកែវយានអវកាសឬ telescope នេះចាប់ផ្ដើមឡើងតាំងពីឆ្នាំ1980មកម្ល៉េះហើយទីបំផុតគម្រោងមួយនេះត្រូវបានគេធ្វើបានជោគជ័យហើយបន្ទាប់មកទៀតនៅថ្ងៃទី25ខែធ្នូឆ្នាំ2021វាត្រូវបានគេដាក់ឲ្យដំណើរការនៅលើអាកាសតែម្នាក់ៗឯងចំណាយពេលប្រហែលជាមួយខែបន្ទាប់មកទើបវាសង្កេតឃើញកាឡាក់ស៊ីនិងផ្កាយដែលមានចម្ងាយរហូតដល់13,000លានឆ្នាំនៃពន្លឺមានន័យថាវាអាចចាប់យកវត្ថុ Celestial ដែលមានអាយុកាលទើបតែបង្កើតឡើងប្រមាណជា2 300លានឆ្នាំតែប៉ុណ្ណោះហើយមកដល់រយៈពេល3ឆ្នាំចុងក្រោយនេះវាពិតជាសាងភាពអស្ចារ្យខ្លាំងមែនទែនដោយវាបានលាតត្រដាងអាថ៌កំបាំងជាច្រើននៅលើអាកាសដែលយើងអាចមើលឃើញនៅក្នុងរូបភាពនេះពិតជាអស្ចារ្យខ្លាំងមែនទែន។